សត្វខ្លាជីតាត្រូវការរយៈពេត្រឹមតែ3វិនាទីដើម្បីបងការល្បឿនពី0ទៅ95គីឡូម៉ែត្រក្នុង1ម៉ោងកម្ពុជាសត្វដែលរត់លឿនជាងគេទាំងដប់លេខ10សត្វគំក្រូល្បឿនកំពូលរបស់វាអាចឡើងរហូតដល់71គីឡូម៉ែត្រក្នុង1ម៉ោងដែលវាលោតម្ដងអាចនឹងមានចំងាយ2 7ទៅ9ម៉ែត្រលេខ9 Greyhound ល្បឿនកំពូលរបស់វាអាចឡើងរហូតដល់74គីឡូម៉ែត្រក្នុង1ម៉ោងដែលវាលោតម្ដងអាចមានចំងាយ 1.7ទៅ2ម៉ែត្រលបងនេះមានជើងតូចទេព្រោះតែរត់លឿនគួសបើសិនអ្នកនរគ្នាជួបក ਰੇ ហុនដកនៅណាអីរត់ចូលផ្ទះបានប៉ុន្តែបើរត់នៅកន្លែងវិលបាច់រត់ទេនៅតតាំងលរជាងព្រោះថារត់ក៏អត់ឈ្នះវិលដែរលេខ8ទុនសៃហៀនៅបឿនកម្ពុរបស់វាអាចឡើងរហូតដល់80គីឡូម៉ែត្រក្នុង1ម៉ោងដែលវាលូនម្ដងអាចនឹងមានចម្ងាយ3ទៅ3.6ម៉ែត្រលេខ7 Blackback នៅបឿនកម្ពុរបស់វាអាចឡើងរហូតដល់80គីឡូម៉ែត្រក្នុង1ម៉ោងដែលវាលូនម្ដងអាចនឹងមានចម្ 6ក្បៀស5ម៉ែត្រលេខ6សតោល្បឿនកម្ពស់របស់វាអាចឡើងដល់80ក្បៀស5គីឡូម៉ែត្រក្នុង1ម៉ោង ដែល wheel loan ម្ដងអាចនឹងមានចម្ងាយរហូតដល់10ទៅ11ម៉ែត្រលេខ5 wheel debit លម្អឿនរបស់វាអាចឡើងដល់80.5គីឡូម៉ែត្រក្នុង1ម៉ោងដែល wheel loan ម្ដងអាចនឹងមានចម្ងាយរហូតដល់3ម៉ែត្រលេខ4 quarter horse លម្អឿនកម្ពស់របស់វាអាចឡើងដល់88គីឡូម៉ែត្រក្នុង1ម៉ោងដែល wheel loan ម្ដងអាចនឹងមានចម្ងាយរហូតដល់10ម៉ែត្រឯណោះសែមួយនេះរត់លឿនប្រហែលហ្នឹងសែសំស័យកំហំរបស់លីពូអញ្ចឹងឥឡូវមកដល់ top 3ហើយលេខ3 spring box លម្អឿនកម្ពស់របស់វាអាចឡើងដល់88គី អ្នកក្នុងមួយម៉ោងដែលវាលោតម្ដងអាចនឹងមានចម្ងាយរហូតដល់3ម៉ែត្រនិងកម្ពស់3ម៉ែត្រ Spring box របស់រត់លក្ខណៈលោតលោតដែលវាលោតឡើងទៅលើហើយទៅឆ្លងចំមកក្រោមវិញចំណុចទី2 Spring horn ដែលល្បឿនកម្ពស់របស់វាអាចឡើងដល់88ក្បៀស5គីឡូម៉ែត្រក្នុងមួយម៉ោងដែលវាលោតម្ដងអាចនឹងមានចម្ងាយរហូតដល់5ម៉ែត្រនិង Top one របស់យើងគឺសត្វខ្លា치តាល្បឿនកម្ពស់របស់វាអាចឡើងដល់120ក្បៀស7គីឡូម៉ែត្រក្នុងមួយម៉ោងវាលោតម្ដងអាចនឹងមានចម្ងាយរហូតដល់7ម៉ែត្រនិងកម្ព 6m. ហើយសត្វខ្លាឈីតាត្រូវការរយៈពេលត្រឹមតែ3 வி នាទីដើម្បីបំកាន់ល្បឿនពី0ទៅ95 km/h ។បើគិតទៅលឿនជាម៉ូតូមួយចំនួនទៀត។តែអស់នេះដកស្រង់ចេញពី website safarisafricanna.com ។ងៃនរអ្នកគ្នាសត្វខ្លាខ្ញុំអានឈ្មោះជីវប្រវត្តិរបស់លេម៉ងព្រោះថាបកជាខ្មែរទៅវាអសសមណីអញ្ចឹងតែបើសិនខ្ញុំអានឈ្មោះអសូវត្រូវអីកុំប្រកាន់អី។អូអ្នកគ្នាឥឡូវខ្ញុំក៏មានផេកផ្ដល់ខ្លួនរបស់ខ្ញុំដែរឈ្មោះថាលីសាមបើសិនអ្នកគ្នាចង់តាមតាមខ្ញុំនៅលើផេកអី complex តើជួយ follow ម្នាក់មួយផងណា follow phoenix